រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹង Justin Bieber ហាក់បញ្ចេញប្រតិកម្មទៅនឹងការត្រៀមចេញអាល់ប៊ុមថ្មីរបស់ Selena Gomez ចាប់តាំងពី Selena Gomez បានប្រកាសពីការត្រៀមចេញអាល់ប៊ុមថ្មីរបស់នាងតាមរយៈ Instagram កាលពីពេលថ្មីៗកន្លងទៅហាក់ដូចជាប៉ះពាល់អារម្មណ៍ទៅដល់អតីតគូស្នេហ៍ Justin Bieber ទោះជាយ៉ាងណាមិត្តភ័ក្តិរបស់តារាប្រុសរូបនេះបញ្ជាក់ថា Justin មិនសូវប្រួយបារម្ភអំពីអ្វីដែល Selena បាននិយាយទៅកាន់ទស្សនាវដ្តីនិងមានការភ័យខ្លាចច្រើនអំពីការស្ដាប់អាល់ប៊ុមថ្មីរបស់នាងនោះទេហើយលោកក៏មិនចង់ខ្វល់ពីអត្ថន័យនៃបទចម្រៀងរបស់អតីតមិត្តស្រីម្នាក់នេះដែរព្រោះវាអាចធ្វើឲ្យប៉ះពាល់អារម្មណ៍ Hailey Baldwin ដែលជាគូដណ្ដឹងJustin ដឹងថាបទថ្មីរបស់ Selena អាចនឹងបង្ហាញពីបេះដូងនិងអារម្មណ៍ពិតរបស់នាងដោយដែលសារព័ត៌មានធ្លាប់បានចុះផ្សាយកាលពីខែមិថុនាថាបទចម្រៀងថ្មីរបស់ Selena នឹងរៀបរាប់ពីស្នេហានៅក្នុងអតីតកាលប៉ុន្តែលោកនឹងមិនចាប់អារម្មណ៍ទៅលើអាល់ប៊ុមថ្មីនេះឡើយបច្ចុប្បន្ន Justin កំពុងតែរីករាយនឹងតន្ត្រីថ្មីដែលរូកែកំពុងសហការជាមួយតារាចម្រៀង Beyoncé និង Eminem ហើយលោកក៏មិនបារម្ភចំពោះការចេញផ្សាយអាល់ប៊ុមចម្រៀងថ្មីរបស់ Selenaប្រិយមិត្តទស្សនិកជនគួរជម្រាបដែរថា Selena Gomez និង Justin Bieber បានបែកបាក់ស្នេហាជាលើកទី2ហើយខណៈដែល Justin Bieber គឺបានកំពុងតែកសាងស្នេហាផ្អែមល្ហែមថ្មីជាមួយនឹង Hailey Baldwin ក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី $2,000 ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property